បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសំណងអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងអតីតគូដណ្ដឹងរបស់តារាកំ pl ែងនីឡាបានភ្ជាប់ពាក្យបាត់ទៅហើយថែមទាំងកំណត់ថ្ងៃរៀបការថែមទៀតផងបាទនៅក្នុងនោះយើងឃើញថាការភ្ជាប់ពាក្យនេះប្រអល់ពេញទឹកពេញដីក៏ធ្វើឲ្យអតីតគូដណ្ដឹងគឺកញ្ញាវ៉ានីឡាបាទមានការផុសពាក្យសម្ដីបាទនៅលើបណ្ដាញសង្គម Facebook បាទតាក់ទងជាមួយនឹងការជាប់ពាក្យថ្មីរបស់អតីតគូដណ្ដឹងរបស់ខ្លួនដើម្បីដឹងព័ត៌មានកាន់តែច្បាស់ហើយក៏ដូចជាដើម្បីស្គាល់អំពីរូបរាងក៏ដូចជារូបសម្រស់គូដណ្ដឹងថ្មីរបស់លោកផនរាំងសីនោះមានរូបសម្រស់ស្រស់ស្អាតចាញ់នីឡាឬក៏ស្អាតជាងនីឡាយ៉ាងណានោះសូមតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅប្រិមិត្តទស្សនិកជនទាំងអស់គ្នាប្រកាសជាជ្រាបរួចមកហើយថាអំពីរឿងរ៉ាវរបស់តារាកំ pl ែងស្រីវ័យក្មេងកញ្ញាវ៉ានីឡាជាមួយនឹងកូនប្រុសបាទត្រូវកែលខោនមកសាក់អភិសិគុណធីប្រចាំខេត្តតកែវបាទដែលបានភ្ជាប់ពាក្យជាមួយគ្នាអររយៈពេលជាយូរឆ្នាំមកហើយប៉ុន្តែចុងក្រោយក៏មានរឿងរ៉ាវចម្រុងចម្រាស់ដោយសារតែអ្នកទាំងពីរហ្នឹងគឺមិនទាន់យល់ចិត្តឆ្លើចិត្តថ្លើមគ្នាច្បាស់នៅឡើយទេធ្វើឲ្យអ្នកទាំងពីរអ្នកសម្រាប់ចិត្តផ្ដាច់ពាក្យជាមួយគ្នាវិញដោយធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលមែនទេស្ទើរតែមិនគួរឲ្យជឿខណៈដែលរឿងរ៉ាវនេះមិនទាន់កន្លងហួសទៅប៉ុន្មានខែផងក៏ស្រាប់តែមានបាទព័ត៌មានចេញមកទៀតបាទតាក់ទងជាមួយនឹងអតីតគូដណ្ដឹងរបស់នាងដែលមានឈ្មោះថាផនរាំងសីបានជាប់ពាក្យសារជាថ្មីបាទនៅក្នុងពេលថ្មីថ្មីនេះបាទនាព្រឹកថ្ងៃទី14នេះតែម្ដងជាការពិតណាស់ពិធីជាប់ពាក្យរបស់លោកផនរាំងសីបានប្រព្រឹត្តឡើងនៅថ្ងៃទី14ខែមិថុនាឆ្នាំ2018នេះដោយត្រូវបានគេដឹងថាគូស្នេហ៍ថ្មីរបស់លោកបានជាប់ពាក្យជាមួយនឹងលោកនឹងដើម្បីធ្វើជាគូដណ្ដឹងអនាគតនោះគឺមានឈ្មោះថាហ៊ុនអាប៉ូបាទហ៊ុនអាប៉ូបាទហើយគឺជាអ្នករស់នៅក្នុងភូមិស្រុកជាមួយគ្នាតែប៉ុណ្ណោះស្ថិតនៅក្នុងភូមិត្រពាំងសាបស្រុកតលេបាទីខេត្តតាកែវបាទយើងឃើញថាចំពោះពិធីភ្ជាប់ពាក្យរបស់លោកផនរាំងសីជាមួយនឹងគូស្នេហ៍ថ្មីនេះក៏មានការចូលរួមអបអរសាទរពីសំណាក់អ្នកនៅជិតស្និទ្ធជាមួយនឹងលោកនិងឪពុកម្ដាយទាំងសងខាងជាពិសេសក៏មានបណ្ដាអ្នកលេងនៅលើបណ្ដាញសង្គម Facebook ជាច្រើនបានចូលរួមត្រេកអរចំពោះរូបលោកដែលរកឃើញគូអនាគតថ្មីផងដែរបាទយើងឃើញថាក្រោយពេលដែលទទួលបានដំណឹងអំពីអតីតគូដណ្ដឹងភ្ជាប់ពាក្យភ្លាមភ្លាមបាទការពិព្រឹកមិញនេះស្រីស្អាតអានីឡាដែលជាតារាកំ pl ែងបានសម្ដែងនៅអារម្មណ៍មិនខ្វាយខ្វល់អ្វីទាំងអស់បាទព្រោះនាងបានចែកផ្លូវគ្នាយូរមកហើយជាមួយនឹងអតីតគូដណ្ដឹងនីឡាថាខ្លួនបានដឹងហើយចំពោះព័ត៌មានអតីតគូដណ្ដឹងភ្ជាប់ពាក្យហើយនាងក៏គ្មានអ្វីត្រូវខ្វាយខ្វល់នឹងឈឺចិត្តស្អិតទ្រូងនោះដែរបច្ចុប្បន្នខំធ្វើតែការងារដើម្បីធ្វើការរកលុយឲ្យបានច្រើនគ្មានពេលវេលាទៅច្រណែនឈ្នានីសឬក៏កុំគួនឬក៏ស្អប់នរណាម្នាក់នោះឡើយហើយបន្ថែមពីកូនស្រីលោកតាវិចទើរូបនេះក៏បានជូនពរទៅកាន់អតីតគូដណ្ដឹងផងដែរថាសូមបាទខ្ញុំជូនពរឲ្យឪពុកគាត់ស្រឡាញ់គ្នារហូតទៅនិងសូមឲ្យយល់ពីចិត្តមនុស្សស្រីដែលជាគូដណ្ដឹងឲ្យបានច្រើនបាទនឹងរស់នៅជាមួយគ្នាបានសេចក្តីសុខតទៅមុខបាទអញ្ចឹងពុកម៉ែបងប្អូនបានដឹងហើយតកតោជាមួយនឹងការភ្ជាប់ពាក្យបាទថ្មីថ្មីរបស់បាទកូនប្រុសរបស់ភីសកុនធីហ្នឹងបាទលខោនភីសកុនធីគឺលោកផនរាំងសីដែលជាអតីតគូស្នេហ៍គូដណ្ដឹងរបស់វ៉ានីឡាយើងខ្ញុំឃើញថារស់សម្រស់បាទរបស់តារាបាទរបស់គូរណ្ដឹងថ្មីរបស់លោកផនរាំងសីហ្នឹងក៏មិនអន់ដែរបាទពិតជាមានភាពស្រស់ស្អាតមែនទែនហើយក៏ជាអ្នកដែលរស់នៅភូមិឃុំជាមួយគ្នាទៀតបាទភូមិស្រុកជាមួយគ្នាអញ្ចឹងនៅក្នុងការរៀបការហ្នឹងប្រហែលជារៀបការនៅក្នុងឆ្នាំ2018ខាងមុខនេះហើយបាទអញ្ចឹងយើងឃើញថាការរៀបការនេះបាទប្រកាសជាមានការចូលរួមយ៉ាងអធិកអធមជាជាពំខានបាទពីសំណាក់មហាជនបាទអញ្ចឹងយើងខ្ញុំក៏សូមបញ្ចប់ព័ត៌មានត្រឹមនេះបាទយើងខ្ញុំនឹងវិលជួបពុកម៉ែបងប្អូននៅវីដេអូក្រោយជាបន្តទៀតសូមអរគុណសូមជម្រាបលា